ទស្សនិកជនជាទីគោរពសូមងាកមកទទួលជ្រាបព័ត៌មានសិល្បៈនៅក្នុងប្រទេសវិញម្ដងដោយនៅថ្ងៃទី3ខែកក្កដាឆ្នាំ2021នេះតារាសម្ដែងស្រីល្បីឈ្មោះកញ្ញារាជនារាវឌីបានឆ្លងជំងឺកូវីដ -19 ពីលោកព្រីនក្រោយពីអ្នកទាំងពីរបានសម្ដែងភាពយន្តជាមួយគ្នាក៏បញ្ជាក់ឲ្យដឹងផងដែរថាតារាសម្ដែងទាំងពីរដួងខាងលើនេះបច្ចុប្បនកំពុងទទួលការព្យាបាល តារាសម្ដែងល្បីឈ្មោះមួយរូបនៅក្នុងវិស័យភាពយន្តដែលមហាជននិយមឃើញមានវត្តមាននៅក្នុងការសម្ដែងភាពយន្តជីវិតរបស់ផលិតកម្ម Satrafilm គឺកញ្ញារិនជនារ៉ាវឌីបានបញ្ជាក់ថារកឃើញវិធម៌កូវីដ19ដោយនាងឆ្លងពីតារាសម្ដែងលោកព្រីមក្រោយសម្ដែងភាពយន្តជាមួយគ្នាគណៈដែលបច្ចុប្បនកំពុងតែទទួលការព្យាបាលទាំងពីរនាក់មិត្តភក្តិតារាសម្ដែងស្រីរៀងខ្ពស់ស្រឡះកំពុងតែត្រូវប៉ាន់ខ្លាំងនៅក្នុងការថតភាពយន្តរုပ်នេះបានថ្លែងប្រាប់ Fresh News Plus នៅថ្ងៃទី3ខែកក្កដាឆ្នាំ 2021ថាតារាសម្ដែងរចនារ៉ាវ៉ាឌីពិតជាបានធ្វើតេស្តវិជ្ជមានកូវីដ -19 ពិតមែននៅថ្ងៃទី3ខែមិថុនាឆ្នាំ2021ហើយគ្រួសារត្រូវបានក្រុមគ្រូពេទ្យយកទៅកន្លែងព្យាបាលប្រភពដដាលបានបញ្ជាក់ថានាងមានវិជ្ជមានកូវីដ -19 បន្ទាប់ពីដៃគូសម្ដែងរបស់នាងគឺលោកព្រីមរកឃើញវិជ្ជមានកូវីដ -19 កាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2021ដែលបច្ចុប្បន្នតារាប្រុសស្រីទាំងពីរកំពុងតែទទួលការព្យាបាលចម្ងើកូវីដ -19 ផងដែរគុំបញ្ជាក់ផងដែរថាកញ្ញា ជាណារ៉ាវ៉ាឌីជាតារាសម្ដែងស្រីមួយដួងដែលបានក comp តែមានប្រជាប្រិយភាពខ្លាំងនៅក្នុងរយៈពេលចុងក្រោយនេះដោយនាងបានក្តោបក្តាប់តํานိုင်းជាតួឯកស្រីនៅក្នុងរឿងរបស់ផលិតកម្មសាស្ត្រាហ្វីមជាបន្តបន្តតារារូបនេះเติบនឹងរះតែពោពេញទៅដោយទេពកោសលខាងសម្ដែងស្របពេលដែលរုပ်រាងមុខមាត់និងពណ៌សម្បុរស្រស់ស្អាតទៀតនោះកាន់តែធ្វើឲ្យនាងទទួលបានការពេញនិយមខ្លាំងនៅក្នុងពេលបច្ចុប្បន្ន